ក្រោយឃើញលោកសានផានិតបង្ហោះសារបបួលនៃពាក់មីច្រៀងបាត់មរតកដើមប្រឡងគ្នាស្រាប់តែអុកញ៉ានរមណៈចូលទៅខមមិនថាបន្ទាប់ពីតារាកំប្លែងលោកចាំចន្ទរាហៅពាក់មីបានរិះគន់តារាចម្រៀងរៀងច្បងលោកសានផានិតជុំវិញសំឡេងច្រៀងគ្មានអឿនឬរលាក់បានវិញនោះស្រាប់តែលោកសានផានិតចេញមុខឆ្លើយតបភ្លាមភ្លាមព្រមទាំងបបួលច្រៀងតាល់ទៀតផងជឿជាក់ថាអ្នកគាំទ្រប្រកាសជាបានដឹងហើយថ្មីថ្មីនេះតារាកំប្លែងនៃពាក់មីបាននិយាយថាលោកសានផានិតជាតារាចម្រៀងដែលមិនមានអឿនដែលពាក្យនេះគេក៏មិនបានដឹងថាជាការនិយាយបែបលេងសើចរបស់នៃពាក់មីមកលើតារាចម្រៀងសានផានិតឬបែបណានោះឡើយមិនរងចាំយូរតារាចម្រៀងដែលធ្លាប់មានឈ្មោះល្បីលោកសានផានិតបានរំលឹកអតីតកាលរបស់ខ្លួនថាលោកធ្លាប់ទទួលពានថ្នាក់ជាតិ2ដងក្នុងកន្លងឆ្នាំ1991និងឆ្នាំ1993ជាមួយនឹងការច្រៀងបទរបស់លោកតាស៊ិនស៊ីសាមុនអ្វីដែលកត់សម្គាល់ដើម្បីឲ្យបានបាសលោកសានផានិតក៏បានបបួលតារាកំប្លែងពាក់មីច្រៀងបទមរតកដើមដើម្បីចង់ដឹងថាតើនរណាមានសមត្ថភាពអឿននិងរលាក់បានវែងជាងតារាចម្រៀងសានផានិតក៏បានរៀបរាប់ទៅតារាកំប្លែងពាក់មីថាសូមផ្ដាំទៅប្អូនពាក់មីវិញផងវាជាស្ទាយបងណាមួយបត់ប៉ប់រកមិនអាចរលាក់អឿនគ្រប់រាល់ចុងឃ្លានិងពាក្យរហូតបានទេបងបានជ្រើសរើសស្ទាយខកខកផ្ដាច់ចុងពាក្យដោយផ្ដាច់ខ្យល់និងទុំអូនជាភាពយូនីតដែលដាច់របស់បងតើបងចង់បបួលប្អូនអឿនរលាក់បត់មរតកដើមផ្ទាល់ទាល់មួយឃ្លាម្នាក់អ្នកណាមួយអឿនរលាក់បានវិញជាងបងរំលឹកថាបងធ្លាប់ចាប់ពៀនបាត់សិនស៊ីសមុទ្រថ្នាក់ជាតិ2ដងក្នុងកន្លងឆ្នាំ93ឆ្នាំ91ក៏ធ្លាប់ចាប់លេខ5ជាមួយព្រៀបសវ័តនៅសាលាបឋមសិក្សាជ័យជំនះកាលនោះព្រៀបសវ័តបានលេខ1បាត់ពីដើមដូចគ្នាជាប់ក៏ដោយសារចេះអឿននឹងហើយតែដូចជាប្អូនគ្រាន់តែកំ្លែងលេងក្រោយឃើញការបង្ហោះរៀបរាប់បែបនេះរបស់លោកសានផានិតគេក៏បានឃើញតែលេងបណ្ដាញសង្គមចូលទៅបញ្ចេញមតិថាបងពាក់មីនិយាយលេងសើចបែបកំ្លែងទេតែអ្នកយកមកផ្សាយព័ត៌មានយកមកសរសេរនៃបែបមែនទែនតតែចូលអានបានយល់បងផានិតកុំយកចិត្តទុកដាក់អីដឹងហើយថាគាត់ចូលចិត្តនិយាយលេងតាំងតែពីដើមមើលតែមាត់ឆែបបងពាក់មីទៅដឹងហើយហេះៗដាក់ទៅឲ្យដល់ត្រូវប្តឹងក៏ដាក់ទៅបើចាំឈ្មោះអញ្ចឹងឲ្យដឹងក្មេងចំនួនក្រោយកុំចង់ប៉ះបងជើងចាស់ឃើញគាត់រិះគន់បងអញ្ចឹងយូរហើយមិនទៅដឹងពេលនឹងគាត់ឡើងប៉ោះជាស្ទាយរបស់បងនេះហើយបានគាត់និយាយបែបនេះក្នុងនាមជាអ្នកសិល្បៈដូចគ្នាបងពាក់មីគាត់និយាយលេងតើបងខ្លាចតែពាក្យនឹងចេញពីមាត់ម៉ៃសកុនបាននិយាយមែនសប្ម័យនេះអ្នកច្រៀងពីរោះជាងបងមានច្រើនណាស់គ្រាន់តែគ្នាគ្មានឱកាសធ្វើតារាកំត្រួបងផានិតក្នុងនោះផងដែរគេក៏ឃើញអុកញ៉ាននិមណ្ណៈក៏បានចូលទៅខមមិនថា support you teacher ដែលមានន័យជាភាសាខ្មែរថាកំត្រួលលោកគ្រូ